ลูกกำสขาบันเจาะจิตทำไมท้ากาสำราญจัดใบปีลูกซอมราศีขมิ้นเนี่ยนาบังคอมลูกลอยครูซานในสกามประชุมคณะป่าประชังสนาตุลาการตำแหน่งบดเจ้าหนึ่งดอกเลยเนี่ยจบคุ้มขนมปีสวรรคานิสสัปดาห์กลอยกรมองการสกุลสิบวัฒน์กรมหุ่นนาคาเวลรุมลบสุดกาเงียดหนึ่งสายเพียบจิมูร์ท่าระบบสหกิจคุณทงโอมนตรีสกุลสิบวัฒน์จมรุ่งเอาอัญญาโทบังกราบกากับตุนเตียนในประเล็กตึกในบังตุเลสาบเอาเมียนตำลาเพียบรวมหนึ่งปอบเมียนเซิงเซิมูจำนวนเตียนบาดเจ็บบนโต๊ะแต่ตีนขยมบาดเสียบนดัชโซมจูนปวนเป็นปุษนาบาดลูกเนกัญญาจิตติมิตรีลูกกำสขาบันเจ็บบนแทนธาการประกาศทางลูกมันเปียปวนหนึ่งลูกซ้ำดังสีคือจิตชันเตะระบบลูกทวนล้างดอกมีนกาบังคัดบังคอมลอยบาดกาบันเจ็บแบบนี้ระบบลูกกำสขาตุ่มนงจิตกาชลอยตอบตือได้กู้ระบบลูกคือลูกซ้ำดังสีได้บ้านห่างธาซาระบบลูกกำสขาทวนล้างดอกกาบังคัดบังคอมเป็นลูกฮอนแซนบัดจุ่มวิ่งเรื่องนี้คณะปะกระดานายธาจุ่มลูกระบบมีเรื่องน้อมคณะปะประชังกลุ่มปงปลอพอจำนิ่งดอคณะปะกระดานายบาดปีรอดทินีวอชิงตันลูกตินสาการยาริกาจุ่มวิ่งปอดมินีลูกกำศขาดกระปงแต่การตัวในเตี้ยประเทศคณะปะสังกฤตหนึ่งจบบ่มรามตลาดกาเขมรกากำหนดนู้บ้านบัญเชียนตามบันไดสังคมเฟซบุ๊กจิตทำไมมาดองเตี้ยในไทยที่มุ้ยธนูธาการสมรจัดเทื่อใบมือระบบลูกก็เขมรน่าบังคัดมันคอมนูไลลูกกำศข้าบ้านเสสเซนเลอเฟซบุ๊กเพจระบบลูกท้าขยมทเวอไว้ดักขยมไอทเวอร์ตัวบ้านแต่ตามระดับเพียบกาลัดแต่ซะหนึ่งได้ชันแต่ปัดระบบขยมมันทเวอร์ตามแต่นากรมเรียมบังคับขยมหนุ่มลอยจีพีเซอไว้ดักขยมบ้านซับไซน์ในขนมเพจเพลย์การระบบขยมซาระบบลูกกำศข้าในเปิลนี้กิจการบัญชีบันไทม์เนอร์ไว้ดักลูกเติบแต่เลือกล้างการไปเปิลทำไมในท่าเปิลนี้กำศข้าหนึ่งซ้ำรังสีมันเหม็นเจียมนุ่งแต่มวยเตี้ยนุ่งตีปนใต้ลูกซ้ำรังสีบันชลัยตอบถาซาระบบลกรรมสักการนี้ทเวล้างโดยการกลมริกลมหายปีสำนักโลหิตแสนลูกซ้ำรังสีมันตอบถาโลหิตแสนภัยคลายจำปัวไอ้กับเพียบในแนวประเทศทับไตหนึ่งบ้านจับยกลกรรมสักการทเวจีจำนับขมังนโยบายทุกชี้ยนาโกนชลัยแต่งปีระบบลกรรมสักการคือกัญญากรรมมโนวิจารนึกกัญญากรรมสมาธิดาบ้านบันเจงประกาศชีพิศาอังกฤษตามบันไดสังคมทวิตเตอร์ก้มตรอซานโยบายระบบปกหนึ่งเจ้าประกันลูกซ้ำรังสีถ้าขมิ้นเพียบสมัครร้องนังเกียรติได้กู้บอกปลาจมไปหนึ่งการในนี้เนื้อโน้มเปียกคณะปะประชาชนกัมพูชีและสองอีสานอาหางถาคณะปะประชาชนกัมพูชีหรือโลฮอนไซน์เหมือนบานเจาะเปียปอนหรือบังคับบังคับไอ้โลกกรรมสักขาทเวสกรรมเพียบเวียประหาโลกซ้ำรังสีนุตีทุกชิ้นนั้นลูกตะทูสกอลธาตรงเวอร์บอกโลกกรรมสักขาเป็นนี้กลมปงเราพอจำในดอกคณะปะก้านำไหนจังเวียเมียนจำนายง่ายยิงโยธาขนมกาประกุดตัวเจงขนมระบอบประเทศตะไต้ไรบงปะนี่ขณะปะในมวยมวยสัตย์จังไอได้คู่ระบอบคลุ้นตะรนตะเรียใบบักแต่เกมันเฟืออับปังฮาตังเฟืออับไว้แต่เขาจะบับดำไว้เอาเพื่อกีมาคางที่ใบบักเลยไล่ประเทศประจำขณะปะสังกฤษประจำมริชในพรมปิงหลงมอนพอลาด้านกำปองแต่เพียคลุ้นในกลายประเทศเลือกลางถาขณะปะประชาชนกัมพูชีเฮียนทเวเรื่องกรุบยางดำใบบ่มใบบ่มบ้าขณะป้าประชังปนตายขณะป้านี้มันเฮียนทูสกอลในตรงเวอร์บ็อกลุนไหลลูกบรรทออทากากรมริกรมไฮลูกกำศขาเปลนี่ดอยซาระดอยกาหยุดนิกาโคชนาบอชนาทเช่นหมกดอลโดยชนะขณะป้าก้านอำนาจกระปงพิจิยมปุ่มบ่มใบเมื่อดึงน้อมขณะป้าสังกูรจิตจิตทำไมไทม์เตียนระดอยกาในยุทธนิกาโคชนาบอชนาทเช่นหนึ่งหมกดอลโดยชนะហើយដូច្នេះហើយគណៈបព្វជិជនត្រូវតែប្រើនៅយុទ្ធសាស្ត្រនេះអញ្ចឹងហើយបានខ្ញុំយល់ឃើញថាมันឆ្លោះបញ្ចាំងអំពីស្មារតីនៃគោលការណ៍របស់គណៈសង្គ្រោះជាតិនោះទេបាទកាលពីថ្ងៃទី28វិច្ឆិកាលោកកឹមសខាបានបញ្ចេញសារដល់កម្រមួយចោទប្រកាន់ថាលោកសំរងស៊ីនិងសហការីនៅតែបន្តយកឈ្មោះនិងរូបថតរបស់លោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពនានាដែលពុំមានការអនុញ្ញាតឬគ្រប់គ្រងពីលោកលោកលើកឡើងទៀតថាលោកសំរងស៊ីនិងសហការីបានដើរចេញពីគោលការណ៍និងស្មារតីដើមនៃការរួបរមដោយទៅបង្កើតចលនានយោបាយនិងមុខដំណែងខ្លួនឯងជាពិសេសការត្រឡប់ទៅគ្រប់គ្រងដោយចំហឬនៅពីក្រោយការដឹកនាំគណៈបកនយោបាយចាស់គឺគណៈបកភ្លឹងទៀនទោះបីជានេះក្តីសកម្មជនគណៈបកប្រឆាំងបានសម្ដែងការភ្ញាក់ផ្អើលនៅពេលឃើញសារលោកកម្មសខាបែបនេះពួកគេបានចោទលោកកម្មសខាថាជាមេដឹកនាំគ្មានភាពក្លាហានការចោទប្រកាន់នេះក្នុងពេលសកម្មជនគណបកប្រឆាំងមួយចំនួនទៀតកំពុងតែជាប់បំរាមតុលាការដូចគ្នា
ก็ปันใต้ปูเกเฮียนทวีสกามาเพียบนึ่งบัญชีมาเตะแต่เท่าในเรื่องนโยบายตัวใบจีอย่างในใดในใบเพียนโยบายบัตรเซนเชอรี่สังเกตเคยถ่าการพิจิตรเยี่ยมจันซามาดองไฮมาดองตีระบาดโลกกำสักขาคือจากการพิจิตรจำโฮระบาดโลกปีการเหมือนแปะป้อนจมูกโลกซ้ำรังสีลูกมันต่อท่าโลกกำสักขาตำน้องจะจังปราบแต่โลกซ้ำรังสีอาชบบังไฮปีการนั้นอัศว์ดันโลกต่อระเบิดในขณะนี้เราไปเชื่อชบานาธาการใบขณีระบาดโลกกำสักขานี่คืออาหนึ่งมันเมียนการแปะป้อนจมูกหนึ่งขณะปะการอำนาจเมื่อในทางการสัมประชิดใบขณีนี่คือจากการสัมประชิดโดยคลุนไอว่ายังในใจจะร่วมท่าจิการสำหรับชัดโดยปฏิขนองกรุษาคลุนไอมันมีเปรียบปอนต์แต่งการลุกลอนปีเพียกีขังกราวตีบาใกล้ปีการมเลี้ยงคณะป้าสังกฤษเจ็ดอ้อระยะเปลบนชนะมองนี่เนื่องมันตอนมีนผลลื้อหน้ามวยถ่าคณะป้านี้ไอ้ดำนาการลางวิญบ้านอะไรตีคณะโลกในยุโรปมันใจหุ่นแสนบรรทออประกาศปีเจ็ดนาตามกับติ้งไม่ดังน้อมคณะป้านี้ดอลที่มันจบดำใบทุกรายเพลย์ดอกก้นจ้าระบาดโลกอ่อยเงี้ยสรุปดังน้อมปฏิกิดระหัวมาดอกเป็นนี้ท่านดังน้อมคณะป้าสังกฤษแต่งแน่ในยมหลอกซ้ำรังสีหนึ่งแน่ในยมหลอกกำสักหายเชี่ยงมาภัยแน่หายบานซ้ำเซ็ตทวินโยบายหลังเว้นเชี่ยวบรรทออบรรทออบดอยมีนแต่งปะทำไมนึ่งแน่คลาเวลเตอร์คณะป้าเพลิงเตี้ยหลังบิงขยมทินสักการิยาสิสไรประธานีวอชิงตันบาดลูกในเนี่ยกัญญาจิตติมาตรีเปียปอนหนึ่งสกามจุนคณะป้าสังกฤษหรือก็คณะป่าประชังได้กรมกรุซาเนื้อสกามจุนคณะป่าประชังสนาสมอตุลากากรงพรุ่งปิ่งตำแหล่บัดเจ้าประกันหนึ่งดอเลยเนี่ยจบคุมนโยบายเนื้อไทยสาวนาการตรงตรีทมเนื้อสัปดาห์คราวนี้บาทมนตรีสถิมนุโยธาสกามจุนคณะป่าประชังแตงอ้อหนึ่งเตรรุ่ยพอดปีกาเจ้าประกันปรสันบาสถานอภิบนโยบายทูซาหลังวิ่งบาทปีรอดทินีวอชิงตันลุยยนเสมียนรีกาจุมวิ่งปอดเมียนีสกามจนคณะปะประชังหนึ่งกรมครัวสาลึกลางถาตุลาการหนึ่งดอกเลนเนี่ยจอบคุมนโยบายพร้อมแจงลึกแรงการจอบประกันหรือธนาดักน่วมหนึ่งสกามจนคณะปะประชังแจงอ้อหนึ่งทั้งไงสาวนาการตรงตรีทมหนึ่งทั้งไงตีปรำปีขายธนูขังมุกนี่ประสันบาตุลาการไอกริดหนึ่งมันสถิตกรามอติปุนนโยบายสกามจนคณะปะสังกูจิตลูกพวงท้าทลายถาตัวลากาเหมือนบานบรรจุโดยกาก็หาวดอดไหลหรือกันไลน์ชนะในระบบลูกนุตีปนใจลูกบานคืนชั่วโมงระบบลูกในขนมโดยกาก็หาวรวมดาวสมัติเกิดบัดในมุกตีชนะกาคณะปะสังกูจีดลูกหนึ่งเตโจรวมบ่มพลื้นในสาวนากาสมนมเรืองรวมกำเนิดกบัดหนึ่งหยุดยุ่งในทั้งไอตีประมปีขายธนูดับใบบังฮันปีพีบส์อาร์ตอัมระบบลูกยมโจตตามการก่อเฮาบอกตลาดการก็บรรทัดขยมก็มันเป็นจัดเอาการก่อเฮามาดองจีพีดองนี่แต่ซาตาขยมมือตัวบอกเจ้าบอกขยมนี่วีอัดสะสมจมวยนึงขยมได้จีจูบิชนนี่เจ้าได้ขวบขยมบัญชีนึงตัวสนะก่อนจะจีกาติดก้นนำไปสถาปนาโดยอัดมีนตัวการจีแบบมาหรือก็ลีโป้ตัวบุกกลุ่นหรือก็ขนาดบ้านในโยบายนี่สนับสมเอาตลาดการนั่งตุ่มเละเจ้าในรอบอกเจ้าแล้วขยมก็โดยจีจูบิชนตีแต่ก่อนจะทัวร์การสมได้มาเตเราสรอบตัวตามฉบับได้การบัญชียังมีบ้างจำนายประปนสกามจนคณะปะสังครูจีดลูกกะกุมเพียคือลูกสไรปรมจันทาสังคมทาตลากาหนึ่งดอกแรงประเดลูกสไรเอาเมียนสไรเพียบหลังวิ่งลูกสไรบรรทอทาประสันบักเมียนกาดอกแรงตีคือลูกสไรหนึ่งบรรทอตอวะหนึ่งดาวดักงัดตามสถานตูปฏิปจีทับไตดับใบสวายโรคยุติทัวเอาประเดยังคงคำทาบริษัทยี่ตลาดนะมันตามกลุ่มเดียบหรือบอกเราทำอีบ้าตีมวยให้ดักคำจะถอดบอกกอดแต่นี่นั่งกอดเธอการใดเอาไอ้เกี่ยงทำกระดับให้นำมวยเด้อใบปุ๋ยขย่มอันมีกลุ่มหอยเด้อการเธอโดนกับกบฏมันต้องจับกบฏต้องอย่างไม่ตุ๊กไอ้คลาไอ้คลาทุ่มไอ้ตาเด็กกอดเหยียดนั่งอย่างยังยังกระทาอาการเฮ็ดได้ยกกอดตะคมเด้ออันมีกลุ่มน็อตคมตกเจ้าระยะไปมาชนะประมวยใครเนี่ยถ้าจะปีชนะใหม่ยังกลัวตลาดค้าเด็กกอดเราทำอีบ้าคือกอดตำแหน่งการเจ้าต่างเธอหรือกอดตำรำกอดกัดไอ้ในตลาดคมสลาดำบงรีธนีพนมปิ้งโครงบางสาวนากาลือธนาดักน้อมนังสกามจุนคณะปะประชังจำนวนสายสปีเนะนึกไงตีปรำปีขายธนูขนงสมนมเรื่องรวมกำเนิดกบฏหนึ่งยุ่งยุ่งเปียปอนแต่นังดำนาเมียตภูมิหรือวัดระบอลูกสามแหลงสีกาลปีจองชนามปีปอนดับลำบุญขนงจำนาวเนะได้เติร์บานตุลากาก่อหาวนุเพื่อชราในกราวปฏิรวมเมียนแตงลูกสามแหลงสีอนุประธานคณะปะลูกเองชายเอียงหนึ่งในสไลมูสกหัวเจดาม
ក្រុមមេដឹកនាំនិងសកម្មជនដែលកំពុងនៅក្រៅប្រទេសធ្លាប់អះអាងថាពួកគាត់មានបំណងចង់វិលចូលកម្ពុជាដើម្បីតតាំងក្តីនៅក្នុងតុលាការប៉ុន្តែត្រូវបានរដ្ឋាភិបាលរារាំងពួកគាត់ជាបន្តបន្ទាប់មេធាវីការពារក្តីឲ្យគណៈបកសង្គ្រោះជាតិគឺលោកសំសុគង្គឲ្យដឹងថាសវនាការនៅថ្ងៃទី7ខែធ្នូប្រហែលជាមានកូនក្តីរបស់លោកដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជា10នាក់ចូលរួមក្នុងនោះ2នាក់កំពុងជាប់ឃុំលោកបន្តថាកូនក្តីរបស់លោកទាំងអស់មិនទទួលបានដីកាកោះហៅត្រឹមត្រូវតាមនីតិវិធីច្បាប់នោះទេគឺមានតែសេចក្តីជូនដំណឹងដែលសមត្ថកិច្ចបិទនៅមុខទីស្នាក់ការគណៈបកសង្គ្រោះជាតិព្រមទាំងពមៀនភ័ស្តាងគ្រប់គ្រាន់ដាក់បន្ទុកលើកូនក្តីរបស់លោកឡើយលោកសំសុគង្គស្នើឲ្យតុលាការគួរតែលើកលែងការចោទប្រកាន់ទាំងអស់លើកូនក្តីរបស់លោកនិងប្រគល់សេរីភាពជូនកូនក្តីរបស់លោកដែលកំពុងជាប់ឃុំឡើងវិញបើកាលណាគាត់មិនមានឫទ្ធិក្នុងការតតាំងទៀតទេខ្ញុំគិតថាតុលាការគួរតែពង្រាក់បទចោទអស់ទៅដោយសារគាត់អត់បានចូលរួមមកតតាំងហើយមានតែផុសតាំងមកខាងហើយផុសតាំងនេះគឺឃើញអត់មានអីជាធំដុំទេគឺមានតែរូបភាពឫសាដែលបង្ហោះនៅក្នុង Facebook ឬបណ្ដាញសង្គមនៅក្នុងចឹងបើសិនជាមិនមានចម្លើយមានអីការតតាំងរបស់គាត់ទេគឺថាវាមិនអាចយកអ្វីដើម្បីយកជាមូលដ្ឋាននៃការសម្រេចទេហើយតកតងអ្នកកំពុងតែជាប់ឃុំនេះគឺពួកគាត់ទាំងពីរអ្នកហ្នឹងគឺជាប់ពី2ឆ្នាំដែរហើយហើយបើសិនជាសាវនាការនៅតែអូមន្លាយពេលវេលាយូរហើយមិនបានបញ្ចប់បានឆាប់ទេប៉ះពាល់សិទ្ធិរបស់គាត់នឹងវិទ្យុអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយនិងអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនបានទេនៅថ្ងៃទី1ធ្នូដោយទូរស័ព្ទចូលពមានអ្នកទទួលទោះបីយ៉ាងណាសង្គមស៊ីវិលស្នើឲ្យតុលាការដោះលែងអ្នកជាប់ឃុំនិងលើកលែងការចោទប្រកាន់អ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណាមានប្រសាសន៍ថាករណីទាំងនេះគឺជារឿងនយោបាយដូច្នេះការដោះស្រាយតាមផ្លូវតុលាការគឺមិនអាចផ្ដល់យុត្តិធម៌ត្រឹមត្រូវបានទេលោកជំរុញឲ្យអ្នកនយោបាយចរចាគ្នារកដំណោះស្រាយជាជាងប្រើប្រាស់ប្រព័ន្ធតុលាការដែលនាំឲ្យមានការរិះគន់បន្តទៀតយើងចង់ឲ្យមានការបើកនៅលំហសិទ្ធិសេរីភាពក្នុងការប្រកួតប្រជែងលើផ្នែកនយោបាយដោយសេរីដោយត្រឹមត្រូវនិងយុត្តិធម៌ហើយយើងមិនគប្បីមានការធ្វើទុកបុកម្នេញគ្នាទៅវិញទៅមកទេដោយឈរលើគោលការណ៍នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយនិងគោរពទៅតាមរដ្ឋធម្មនុញ្ញជាដើមដើម្បីដំណើរការប្រព័ន្ធលទ្ធិប្រជាធិបតេយ្យយើងឲ្យឈ្មោះទៅមុខឲ្យមានភាពរីកចម្រើនដោយការដែលចង់បានពីសហគមន៍អន្តរជាតិជាពិសេសខាងលោកសេរីគេចង់បាននឹងហើយកណាអ្វីដែលជាលក្ខខណ្ឌទាំងអស់នឹងបានបោះស្រាយភាពរីកចម្រើនរុងរឿងនៅក្នុងប្រទេសកម្ពុជាយើងនឹងមានការអភិវឌ្ឍកាន់តែជឿនលឿនឡើងថែមទៀតតុលាការក្រុងភ្នំពេញបានចាប់ផ្ដើមបើកសវនាការសំណុំរឿងនេះជាលក្ខណៈទ្រង់ទ្រាយធំដោយមានថ្នាក់ដឹកនាំនិងសកម្មជនគណបកប្រឆាំងជាង130នាក់ចាប់តាំងពីចុងឆ្នាំ2020ប៉ុន្តែតុលាការបានផ្អាកសវនាការវិញជាបន្តបន្ទាប់ចាប់តាំងពីខែកុម្ភៈឆ្នាំ2021ដោយសារតែការរីករាលដាលនៃជំងឺ COVID-19 ទោះបីជាយ៉ាងណាគិតត្រឹមដើមខែវិច្ឆិកាឆ្នាំ2021នេះមានសកម្មជនច្រើនជាង25នាក់ត្រូវបានតុលាការផ្តន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ7ឆ្នាំពាក់ព័ន្ធទៅនឹងសំណុំរឿងរួមគំនិតក្បត់ប៉ុន្តែសាលក្រមផ្តន្ទាទោសទាំងនោះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិរិះគន់ថាគឺជារឿងមិនត្រឹមត្រូវនឹងធ្វើឡើងតាមការចង់បានរបស់គណៈបកកណ្ដាលអំណាចខ្ញុំយុនសាមៀនវុទ្ធុអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងសំណុំរឿងរបស់សកម្មជនគណៈបកប្រឆាំងនេះដែរនៅសប្ដាហ៍ក្រោយនេះដោយសេចក្តីរាយការណ៍របស់លោកយុនសាមៀនបានជម្រាបជូនលោកនាងហើយថានឹងមានបើកសវនាការមួយទ្រង់ទ្រាយធំនៅសប្ដាហ៍ក្រោយនេះបាទដើម្បីដឹងថាតើក្តីសង្ឃឹមរបស់សាច់ញាតិនិងសកម្មជនគណៈបកប្រឆាំងមានក្តីរំពឹងយ៉ាងណានិងមានសង្ឃឹមយ៉ាងណាចំពោះសវនាការនៅចុងសប្ដាហ៍ក្រោយនេះបាទឥឡូវនេះខ្ញុំបានអញ្ជើញលោកភួងថាដើម្បីឲ្យលោកបានមកផ្ដល់បទសម្ភាសន៍ជាមួយនឹងវិទ្យុអស៊ីសេរីសម្រាប់ការផ្សាយរាត្រីនេះបាទបាទជម្រាបសួរលោកភួងថាបាទបាទតើលោកគិតថាសំណុំរឿងរបស់សកម្មជនគណៈបកប្រឆាំងហើយដែលនឹងត្រូវបើកសវនាការទ្រង់ទ្រាយធំនៅសប្តាហ៍ខាងមុខនេះតើលោកមានសង្ឃឹមបែបណាដែរចំពោះសវនាការខាងមុខនេះបាទបាទអរគុណបងចំពោះខ្ញុំដូចជាមិនទៅជាសង្ឃឹមប្រហែលទេចំពោះការសម្ដេចឬក៏ទទួលបាននូវយុត្តិធម៌ពីតុលាការបើសិនបើតុលាការកម្ពុជាមិនស្ថិតនៅក្រោមអំណាចនយោបាយហើយលោកធ្វើការកាត់ក្តីដោយ
ត្របទៅតាមច្បាប់ខ្ញុំគិតថាពួកខ្ញុំនឹងទទួលបានយុត្តិធម៌ប៉ុន្តែបើសិនបើពួកគាត់សម្រាប់ក្តីនឹងកាត់ទោសពួកខ្ញុំដែលជាអតីតសកម្មជនរបស់គណៈបព្វជិតនេះដោយក្រមនៅអត្តពលនយោបាយខ្ញុំគិតថានឹងមិនទទួលបានយុត្តិធម៌ទេបាទអរគុណបាទក្តីសង្ឃឹមរបស់សកម្មជនគណៈបព្វប្រឆាំងដែលកំពុងតែជាប់ឃុំឃាំងជាច្រើននេះហាក់បីដូចជាផ្ញើវាសនាទៅលើស្ថានភាពនយោបាយជាជាងផ្ញើវាសនាទៅលើការអនុវត្តច្បាប់ទៅលើក្រមព្រហ្មទណ្ឌទៅលើអំណាចតុលាការទៅវិញហេតុអីបានជាស្ថានភាពនេះហើយនឹងក្តីសង្ឃឹមនេះប្តីប្រួរទៅលើស្ថានភាពនយោបាយទៅវិញនោះបាទបាទជាការពិតខ្ញុំសូមមិនធ្វើការចោទប្រកាន់ទៅលើប្រព័ន្ធតុលាការទេក៏ប៉ុន្តែអ្វីដែលពួកខ្ញុំបានតាមដានកន្លងមកនោះគឺនៅពេលដែលស្ថានភាពនយោបាយមានការធូរស្រាលបាទតុលាការក៏មានការលើកលែងទោសក៏ដូចជាសម្រាលនៅសកម្មភាពមួយចំនួនឬក៏បោះចោលមួយចំនួនទៅលើសកម្មជននយោបាយសកម្មជនបរិស្ថានជាដើមដូច្នេះពួកខ្ញុំដែលជាអតីតសកម្មជនរបស់គណបកសង្គ្រោះជាតិពួកខ្ញុំសង្ឃឹមថាក្នុងកាលៈទេសៈបែបនេះតុលាការក៏ដូចជាអ្នកនយោបាយមួយចំនួននឹងមិនរឹតបន្តឹងទៅលើសកម្មជនបរិស្ថានសកម្មជននយោបាយទេបាទបាទបើសិនជាយើងមើលស្ថានភាពចុងក្រោយនេះគឺថាជាបន្តបន្តប្រហែលក្នុងខែកន្លងទៅនេះឃើញមានដោះលែងទាំងសកម្មជនបរិស្ថានសកម្មជនគណៈបកនយោបាយមួយចំនួនក៏ប៉ុន្តែនៅសកម្មជននយោបាយមួយចំនួនទៀតនៅជាច្រើនអ្នកនៅឡើយដែលកំពុងជាប់ឃុំនេះហើយសប្តាហ៍ក្រោយនេះនឹងមានបើកសវនាការទូទៅធំមួយមានប្រមាណជា40អ្នកឯនោះលោកបានថាមិនមានក្តីសង្ឃឹមទេចំពោះការទទួលបានយុត្តិធម៌ក៏ប៉ុន្តែហេតុអីបានជាពួកគាត់40អ្នកដែលគ្រងឡើងសវនាការនៅសប្តាហ៍ក្រោយនេះមិនមានក្តីសង្ឃឹមបើយើងធៀបទៅនឹងសកម្មជនបរិស្ថាននិងអ្នកនយោបាយសកម្មជនគណៈបព្វប្រឆាំងមួយចំនួនដែលបានដោះលែងជាបន្តបន្ទាប់តាំងពីខែកន្លងមកនេះបាទគឺខែវិច្ឆិកានេះបាទចំពោះខ្ញុំផ្ទាល់នឹងចូលទៅសវនាការថ្ងៃទី7នេះខ្ញុំមិនសង្ឃឹមនឹងទទួលបានយុត្តិធម៌មិនមែនមានន័យថាគេនឹងធ្វើការឃុំឃូនពួកខ្ញុំទេប៉ុន្តែយុត្តិធម៌សម្រាប់ពួកខ្ញុំដែលជាយុវជនដែលជាអ្នកដែលធ្លាប់ធ្វើការងារសង្គមកន្លងមកនេះគឺសំដៅទៅលើការកោះហៅនេះឯងប្រសិនបើតុលាការផ្ដល់យុត្តិធម៌ជូនពួកខ្ញុំតុលាការគួរតែទម្លាក់ចោលរាល់បទចោទប្រកាន់ទាំងអស់ហើយឈប់ធ្វើការគម្រាមកំហែងផ្នែកច្បាប់មកលើពួកខ្ញុំដែលជាយុវជនដែលស្រឡាញ់នៅការងារសង្គមក៏ដូចជាការងារការពារបរិស្ថានជាដើមបាទដូច្នេះខ្ញុំគិតថាតុលាការដែលចង់ផ្ដល់យុត្តិធម៌ជូនពួកខ្ញុំនោះគួរតែទម្លាក់រាល់បទចោទប្រកាន់ទាំងអស់មកលើយុវជនដែលធ្វើការងារសង្គមដោយស្របទៅតាមច្បាប់នៃប្រទេសរបស់យើងដោយមិនមានការជេរប្រមាថដោយមិនមានការចោទប្រកាន់ឬក៏លាបពណ៌ទៅលើអ្នកនយោបាយណាមួយឬក៏បុគ្គលណាមួយនោះទេបាទអរគុណបាទចំណុចមួយទៀតដែលលោកគាត់ថាបានលើកឡើងពីខាងដើមអញ្ចឹងថាការដោះលែងការទទួលបានយុត្តិធម៌ឬមួយក៏ការផ្ដល់សេរីភាពពេញលេញដល់សកម្មជនគណៈបព្វប្រឆាំងឡើងវិញនេះគឺអាស្រ័យទៅលើស្ថានភាពនយោបាយមានការវិវត្តតើស្ថានភាពនយោបាយបែបណាដែលគិតថានឹងធូរស្រាលហើយឈានទៅដល់ការលើកលែងការចោទប្រកាន់ដោះលែងសកម្មជនគណៈបព្វប្រឆាំងឲ្យមានសេរីភាពមកវិញនោះបាទបើតាមខ្ញុំមើលបច្ចុប្បន្នមិនថាខ្ញុំសូមនិយាយទៅពាក់ព័ន្ធជាមួយនឹងនយោបាយបន្តិចបើសិនបើប្រទេសមួយដែលគោរពនៅតាមគោលការណ៍ប្រជាធិបតេយ្យប្រទេសនោះគួរតែដោះលែងនៅសកម្មជននយោបាយឬក៏សកម្មជនបរិស្ថានដែលគាត់ធ្វើការងារបម្រើសង្គមដោយមិនបានធ្វើការជេរប្រមាថឬក៏ចោទប្រកាន់ឬក៏ញុះញង់ឲ្យមានប្រព្រឹត្តនៅបទល្មើសអីជាក់ស្ដែងជាដើមហើយចំពោះស្ថានភាពដែលខ្ញុំមើលនៅពេលនេះគឺពេលនេះគឺសំស្របសម្រាប់អ្នកនយោបាយក៏ដូចជាតុលាការគួរតែទម្លាក់រាល់ចោតអត់ចោតប្រកាន់ទាំងអស់មកលើពួកខ្ញុំដែលជាយុវជននេះពីព្រោះដោយសារតែយើងក៏ពាក្យប្រជុំអាស៊ានមែនតើហើយគៀបោះឆ្នោតហើយគួរតែស្ដារស្ថានភាពនយោបាយគួរតែទម្លាក់ចោលនៅបោះចោតប្រកាន់ទាំងអស់មកលើពួកខ្ញុំតែជាយុវជនដោយគ្រាន់តែធ្វើការស្ថាបនាដើម្បីសន្តោសដែលធ្វើការរីកគុណដើម្បីស្ថាបនាទេប៉ុណ្ណោះបាទអរគុណបាទបើសិនជាការដោះលែងនេះមិនផ្អែកទៅលើច្បាប់
ផ្អែកទៅលើរដ្ឋធម្មនុញ្ញផ្អែកទៅលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដោយគ្រាន់តែផ្អែកទៅលើស្ថានភាពនយោបាយនៅពេលនេះចង់រដ្ឋាភិបាលចង់ឲ្យស្ថានភាពនយោបាយមានភាពល្អប្រសើរដោយសារតែរដ្ឋាភិបាលត្រូវធ្វើជាប្រធានអាស៊ាននៅឆ្នាំនេះផងហើយគណៈការបោះឆ្នោតទាំងពីរព្រឹត្តិការណ៍ធំធំគឺការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2022និងឆ្នាំ2023គឺការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអញ្ចឹងបើសិនជាការដោះលែងនេះធ្វើឡើងដោយមិនផ្អែកទៅលើច្បាប់ទៅលើភាពយុត្តិធម៌នោះការដោះលែងដើម្បីសង្គ្រោះស្ថានភាពឬក៏ស្ដារស្ថានភាពបែបនេះនៅក្រោយស្ថានភាពនឹងបានបញ្ចប់សកម្មជនគណៈបកប្រឆាំងដែលតែងតែបញ្ចេញមតិប្រើសិទ្ធិសេរីភាពរបស់ខ្លួនក្នុងការរិះគន់ទៅលើរដ្ឋាភិបាលនោះនឹងត្រូវគេចោទប្រកាន់និងត្រូវគេចាប់ដាក់ពន្ធនាគារទៀតតើអាឆន្ទៈនៃការចូលរួមក្នុងការបញ្ចេញមតិនិងការជួយស្ថាបនាជាតិដើម្បីកសាងប្រទេសឲ្យមានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនឹងមានជំហររឹងមាំឬមួយក៏អាចដំណើរការទៅបានទេមើលទៅបាទចំពោះខ្ញុំនៅតែរក្សាជំហរនៃការចូលរួមជាមួយនឹងសកម្មភាពនយោបាយក៏ដូចជាការងារសង្គមបើទោះបីមានការគម្រាមកំហែងបន្តិចក៏ពិតមែនក៏ប៉ុន្តែពួកខ្ញុំនៅតែធ្វើការងារសង្គមចូលរួមជាមួយនឹងសកម្មភាពនយោបាយដែលទទួលបានការអនុញ្ញាតពីច្បាប់នៃប្រទេសរបស់យើងដោយផ្អែកទៅលើតំទោដោយគោរពទៅលើក្រមសីលធម៌ហើយយើងធ្វើហ្នឹងគឺដើម្បីបម្រើសង្គមតែប៉ុណ្ណោះហើយយើងមិនបានទៅធ្វើការជួញឬក៏ប្រមាថឬក៏ចោទប្រកាន់ទៅលើអ្នកនយោបាយណាមួយនោះទេពួកខ្ញុំជាយុវជនពួកខ្ញុំនៅតែរក្សាជំហរថានឹងបន្តការងារសង្គមនឹងចូលរួមនៅសកម្មភាពនយោបាយជាបន្តទៀតបាទបាទចុងក្រោយនេះតើលោកមានពាក្យពេចន៍អ្វីដើម្បីផ្ដាំផ្ញើទៅដល់លោកអ្នកស្ដាប់ឬមួយក៏ទៅដល់បញ្ហាសង្គមនានាជាពិសេសទៅដល់សកម្មជនគណៈបកប្រឆាំងទាំងអស់នៅមុនពេលដែលសវនាការទ្រង់ទ្រាយធំនឹងចូលមកដល់នៅសប្ដាហ៍ក្រោយនេះបាទបាទអរគុណជាសំណុំពររបស់ខ្ញុំសូមសំណុំពរទៅដល់តុលាការកម្ពុជាលោកគួរតែធ្វើការដោយឆន្ទៈរបស់លោកដោយគោរពទៅតាមច្បាប់ដែលបានកំណត់ជាឆន្ទានុសិទ្ធិក្នុងការសម្រេចរបស់ពួកគាត់កុំឲ្យពួកគាត់ធ្វើការទៅផុតទៅក្រោមអធិបតេយ្យនយោបាយហើយខ្ញុំក៏បានសំណូមពរទៅយុវជនដទៃសូមឲ្យពួកគាត់មានស្មារតីរឹងមាំនិងចូលរួមតបស្នងចំពោះយុវជនដែលកំពុងតែជាប់ឃុំនិងមិនបានទទួលនូវយុត្តិធម៌ពេញលេញពីសំណាក់អាជ្ញាធរកម្ពុជាបាទបាទសូមអរគុណលោកភុងថាដែលបានចំណាយពេលវេលាផ្ដល់បទសភាជាមួយនឹងវិទ្យុអស៊ីសេរីក្នុងរយៈពេលនេះបាទជម្រាបតែប៉ុណ្្នឹងសិនបាទបាទអរគុណជម្រាបបាទបាទលោកដានីងកញ្ញាជាទីមេត្រីលោកដានីងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទកម្មវិធីផ្សាយរបស់វិទ្យុអស៊ីសេរីក្រៅពីផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកដានីងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដំណើរគ្នាតាមរយៈរលកថេរការខ្លីឬហៅថា Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកថេរការខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11800 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកថេរការខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបើយើងចេញពីពេទ្យមកចេញមកហើយដល់ពេទ្យដល់ខែមួយខែឬពីរខែអ្នករស់នៅជាមួយនឹងមេរោគអេដនៅឃុំរកាស្រុកសង្កែខេត្តបាត់ដំបងស្នើសុំឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ពួកគាត់បាទការស្នើសុំនេះធ្វើឡើងដោយសារតែពួកគាត់មានជីវភាពក្រីក្រហើយមិនអាចធ្វើការងារធ្ងន់ធ្ងរបានដោយប្រជាពលរដ្ឋទូទៅឡើយបាទអ្នកផ្ទុកមេរោគអេដនៅឃុំរកាលោកស្រីរឿនរាយប្រាប់បទសួរស៊ីស្រីនៅថ្ងៃទី1ខែធ្នូថាលោកស្រីបានកើតជំងឺអេដរយៈពេល1ឆ្នាំមកហើយដោយទទួលបានតែឱសថព្យាបាលខ្លះៗប៉ុណ្ណោះនិងមិនបានទទួលបានការឧបត្ថម្ភអ្វីផ្សេងពីរដ្ឋាភិបាលឡើយបាទលោកស្រីបន្តថាជំងឺនេះបានឆក់យកជីវិតបងស្រីបង្ការរបស់លោកស្រីព្រមទាំងអ្នកជំងឺជាច្រើនអ្នកផ្សេងទៀតនៅភូមិរកាបានស្លាប់ជាបន្តបន្ទាប់និងអ្នកជំងឺជាច្រើនអ្នកផ្សេងទៀតកំពុងបន្តព្យាបាលនៅឡើយ
มายังเจงพี่เป็ดมาเจงมาหายดาเป็ดดาคายมาคายหรือพี่คายกี่บาทเอาทำเล็บได้ยังไปโย่บ้านเราทำเล็บจะเป็นยังไงโอเคเอาไปทำบ้านใบป้อนจึงการละออดเลยบาลุกไซซาสมรรถทาพิบาลหนึ่งกระทรวงสุขาพิบาลช่วยอุปถัมภ์ดอชีวภาพกลุ่มสาเนี่ยการจุ่มมือเนี่ยจุ่มมือเอ็ดในขนมอมลงเปลี่ยนวิบัติจุ่มมือโควิดอัปปะบุญนี้พร้อมแต่งยกเจ็ดตุกดะตามด้านหนึ่งสู้สกตุกเนี่ยจุ่มมือเชียประจำดอยมันเต้าตุกเนี่ยจุ่มมือจ้าวหนึ่งบักอ้อยหนึ่งบักแต่ทำอ้อยพิบาลปนตีบาลูนยุรามตะหุนสายบานเจงซาลิกัดขนมออกกาปรารุปติเวียปิภพโลกประโยชน์ประชังในจมูกเอ็ดในไทยตีมวยคายธนูนี่ทางกัมพูชีเตยบานตัวสกอลทำมิ้นทบานสำหรับกูดายกายสับเพริ้ยในชนามปีปอนดอกปรำปีหนึ่งจิตสำหรับกูดายกายสับปรำเพริ้ยในชนามปีปอนมาเผยบาลูบรรทออธาเนปตุกจมูกเอ็ดเจียงมวยปอนกรุซาบานตัวประอบทอมเจียงปรำรอยเลียนเรียลกึศปีคายมิถุนาชนามปีปอมาเผยต่อคายกากระดาชนามปีปอมาเผยมวยบารบายการบอญญาโทจิตประยุทธ์ประชังหนึ่งจุดมือเอ็ดในชนามปีปอนดอกประมวลบานบงหายทากัมพูชีอากัดบนทอยกาจำลองมีรุกเอ็ดบานปีปีปอนใบรอยเนี่ยขนมชนามปีปอนขนมชนามปีปอนดอกมกเนตรมใต้จำนวนประมาณ180เนี่ยคลองชนามปีปอนดาวประมุนจำนายการพดอลเอาสดประช่างเมรุเอ็ดวิ้งอาชสำหรับบ้านไกลสับประมุนเพริ้ยคลองจำนำเนี่ยประตูเมรุเอ็ดได้กำปองเตรกาเอาสดประช่างหนึ่งเมรุเอ็ดหนึ่งเสวาไทยตัวมพีบาลหนึ่งอัตรามรณะเพียบดาวจุ่มงื้อเอ็ดบ้านแถลโจเจียงรอชนามบาดลูกในนิกายจิตติมัตรัยเปะปอนหนึ่งสถานการจุ่มมือเอ็ดได้ในขนมติเวียปิภพโลกประยุทธ์ประชังหนึ่งจุ่มมือเอ็ดมวยธนูนี่รถทาปิบาลประกาศากบปุ่งตุบสกัดการฉลองเรียดานในจุ่มมือเอ็ดอย่างเมียประเสริฐเพียบบาดญาโทจิตปันประมาณธาตุเมียนเนื้อรู้ในจุ่มมวยหนึ่งจุ่มมือเอ็ดหนึ่งจุ่มมือเอ็ดหนึ่งเนื้อจุ่มมือเอ็ดเชียงปรมปีเมื่อเนื้อขนมปีปัจจุบันบาดเถิดในขนมสถานเพียบปัจจุบันนี่ตาเนื้อรูนึ่งจมูกหนึ่งจมูกเอ็ดหนึ่งจมูกเอ็ดตะการไว้คละจีบไปเซ็คขนมอมลองเปลปุกี้จูปิบัตบนไทยมูทิตคือวิบัตจมูกโควิดดาวประมวลนุฮาวทาตารถทาพิบาลอาญาโทเปียป้อนหนึ่งสังกุมสิบเวลปอลกาควอมโตรเสวาไทยตอมสกปริบหนึ่งสังกุมจูดอปุกวัดยังนาได้บาทสมัญเชิญอลูเนียงรองจำสตับบอดสัมพีจมวิญปัญหานี้จมวิญหนึ่งมนตรีองการสังกุมสิบเวลหนึ่งดอมนางเนรูเนจมวิญหนึ่งจมวิเอ็ดหนึ่งจมวิเอ็ดเนเปิลบอนเตจินีบาทสมอกุลบาดลูกในกัญญาจิตติมตรีเปียปอนหนึ่งสถานการจุ่มือโควิดดาวประบวนเป็นมดองบาดเนสลับรอยซาจุ่มือโควิดดาวประบวนบานการล้างดาวปีปอนประบวนรอยสายสบูนเนี่ยกลายปีเนี่ยจุ่มือจำนวนบูนเนี่ยบานสลับขนงนุเมียนปีเนี่ยมันบานจับว่าสั่งปัจจมนายการในฉลองทำไมเวงกระทรวงสุขาภิบาลประกาศทำเมียนจำนวนมาเพย์ประมวยเนี่ยได้จิรัตพอลบัญเจดอยมาสินปีซอดพีซีอกระทำประทายตีมวยคายธนูกัมพูชีมีเนี่ยการจมือโควิดดาวประบุนเชียงมวยแสนปีเมื่อเนี่ยขนมนุ่นเนี่ยเชียร์ซาสบอยมีเชียงมวยแสนมวยเมินประมวยปอนเนี่ยบัดดอยไล่กระทรวงอบรมในไทยตีมวยคายธนูนี้บานอนุญาตบางดำเนินการลางวิ่งในสลามมาเตยศึกษาหนึ่งเสวาไทยตอมกุมาสำหรับกุมาอายุจับปีปรามชนามหลังเต๋อแต่งรถหนึ่งไอกจุนบาดกระทรวงอบรมบัญชีท่าคือสถานปฐมศึกษามัธยมศึกษาหนึ่งอุดมศึกษาพิจารณ์บาดดับลากาหลังวิ่งดอยรลุนหนึ่งปุ่มมีนแฮกกาเอาไว้การล้างกลัวก็สมควรดูตีบาดยังบนตอนแต่ดาชกายอปีสถานอับพิษจึงมือกระเวิดดาวประมุ่นดูตีบาดแปะปอนหนึ่งสถานจุ่มมือแปะปอนหนึ่งสถานอภิเษกจุ่มมือโควิดอัปปะบุรีได้พิภพโลกกลมปุ้งแต่ปลุยบารอมอมปีกาฮิริดาเลื่อนในเมรุบอมไรทำไมมวยประเภทเทียดชั่วโมงโอบิกรงได้บอกตัวหนึ่งปีนี้เมรุนี้บานเรียดาดอลประเทศจำนวนแบบไพ่บันแทนเปียดหอยบาดตาเมรุบอมไรทำไมนี้บองกอกรุธนาอย่างนาคละหากกัมพูชีเตรียมครูนรุ่ยหาหรือเนื้อสโลปีได้รถทาพิบาลประกาศบ้าประเทศลางวิ่งหรือกรุบไซแบงก์อุชโนบาดสมลุ่นเลี้ยงโรงจำสดับสกิริกาพตอระบอบลูกมูลเรดดาลูกดังลางมกจุ่มเรียบในกาวิวัฒน์ทำไมในจุ่มือโควิดดาวประมุ่นบ่มไล่ครูนทำไมนี่เนี่ยเป็นบอลไตติดนี่บาดสมอกุล
បាទលោកអ្នកកញ្ញាជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការងារផ្នែកសិទ្ធិមនុស្សនិងសិទ្ធិការងារចំនួន25ស្ថាប័នបង្ហាញការសោកស្ដាយចំពោះក្រុមហ៊ុនបនលបែង Nagavel ដែលរំលាយឋានៈដឹកនាំសហជីពនិងបញ្ឈប់បុគ្គលិកជាង 1,300 នាក់តាមគម្រោងការរបស់ខ្លួនក្នុងពេលមានវិបត្តិជំងឺ COVID-19 បាទក្រុមអង្គការសង្គមស៊ីវិលទាំងនេះចាត់ទុកទង្វើរបស់ក្រុមហ៊ុននេះថាជាការរំលោភសិទ្ធិការងារនិងសេរីភាពជាមូលដ្ឋានរបស់សហជីពធ្ងន់ធ្ងរបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកជីវិតារាយការណ៍ជុំវិញព័ត៌មាននេះជុំវិញវិវាទការងាររវាងសហជីពជាមួយក្រុមហ៊ុនបនលបែងដ៏ធំមួយនៅចំកណ្ដាលទីក្រុងភ្នំពេញដែលអស់បន្លាយជាង7ខែមកនេះខាងក្រុមហ៊ុន Nagavel បានឈានដល់ការរំលាយចោលក្រុមតំណាងសហជីពពេញសិទ្ធិ26នាក់ក្រោយពីក្រុមហ៊ុនបានបញ្ឈប់បុគ្គលិកជាង 1,300 នាក់ដែលភាគច្រើនជាសមាជិករបស់សហជីពដោយទូទាត់ប្រាក់សំណងឲ្យពួកគេមិនត្រឹមត្រូវតាមច្បាប់ស្ដីពីការងាររបស់ប្រទេសកម្ពុជាក្រុមអង្គការសង្គមស៊ីវិលរកឃើញថាការសម្រេចបញ្ឈប់ឋានៈដឹកនាំសហជីពនេះភាគីក្រុមហ៊ុនគឺធ្វើដោយឯកតោភាគីដោយមិនមានលិខិតបញ្ជាក់ឯកភាពជាផ្លូវការណាមួយចេញពីមន្ទីរអធិការកិច្ចការងារនៃក្រសួងការងារឡើយអ្នកគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាល់លោកខុនថារ៉ូមានប្រសាសន៍ថាទង្វើរបស់ក្រុមហ៊ុន Nagavel នេះឆ្លុះបញ្ចាំងឲ្យឃើញពីបំណងពិតប្រាកដរបស់ក្រុមហ៊ុនគឺចង់លុបបំបាត់សម្លេងសហជីពចេញពីកន្លែងធ្វើការដោយមិនខ្វល់ពីច្បាប់ជាតិឬច្បាប់អន្តរជាតិដែលចែងគាំពៀឋានៈដឹកនាំសហជីពក្នុងការអនុវត្តការងារដោយគ្មានកំហុសនោះទេលោកបន្តថាប្រសិនបើក្រសួងការងារមិនគិតគូរដោះស្រាយវិវាទនេះសមស្របទៅតាមច្បាប់នោះទេបញ្ហាការងារនៅក្នុងក្រុមហ៊ុន Nagavel នឹងក្លាយជាគំរូអាក្រក់ដល់ថៅកែក្រុមហ៊ុនផ្សេងៗទៀតក្នុងប្រទេសកម្ពុជាយកគំរូតាមដែលធ្វើឲ្យគណៈកម្មការនយោជិករងអំពើអយុត្តិធម៌កាន់តែច្រើនឡើងដែលនឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់របស់រដ្ឋាភិបាលលើឆាកអន្តរជាតិថែមទៀតមន្ត្រីផ្នែកច្បាប់រូបនេះស្នើសុំក្រសួងការងារពន្យារការដោះស្រាយបញ្ចប់វិវាទការងារនេះឲ្យបានឆាប់តាមតែអាចធ្វើទៅបានដោយឈរលើគោលការណ៍ច្បាប់និងយុត្តិធម៌ជារដ្ឋមន្ត្រីត្រូវមានចំណាត់ការតាមដានពិនិត្យឡើងវិញហើយសាររឿងអំពីនីតិវិធីនិងការអនុវត្តរបស់អធិការកិច្ចនៃក្រសួងការងារនឹងឡើងវិញហើយរឿងទី2នៅក្នុងករណីដែលភាគីគាត់ការຕົកមិនសុខចិត្តអាហ្នឹងក្រសួងនឹងត្រូវដើរតួនាទីនៅក្នុងការធ្វើការសម្របសម្រួលដើម្បីឲ្យភាគីទាំងសងខាងនឹងគាត់ចូលតុកចរចាទៅហើយគាត់ធ្វើសម្បទានគ្នាទៅណាគាត់អាចរកដំណោះស្រាយទៅដើម្បីឲ្យមាននៅការចរចាមួយដែលប្រកបដោយមានភាពស្មោះត្រង់ហើយអាហ្នឹងហើយដែលជាគោលការណ៍នៃការលើកកម្ពស់នៅតំណែងតំណងវិជ្ជាជីវៈនៅកន្លែងការងារចំណែកប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagavel កញ្ញាឈឹមស៊ីធឲ្យដឹងថាអស់រយៈពេលជាង7ខែមកនេះខាងសហជីពបានប្រឹងប្រែងព្យាយាមរកដំណោះស្រាយជាមួយក្រុមហ៊ុនទាំងនៅក្រសួងការងារទាំងក្រុមប្រឹក្សាអាជ្ញាកណ្ដាលស្របទៅតាមនីតិវិធីអស់ហើយប៉ុន្តែសហជីពនៅតែមិនទទួលបានដំណោះស្រាយណាមួយឡើយកញ្ញាឈឹមស៊ីធបន្តថាសហជីពបានជូនដំណឹងទៅភាគីក្រុមហ៊ុននិងក្រសួងពាក់ព័ន្ធទាំងអស់អំពីគម្រោងធ្វើបាតុកម្មរបស់ក្រុមបុគ្គលិកក្រុមហ៊ុន Nagavel នៅពាក់កណ្ដាលខែធ្នូនេះហើយប្រធានសហជីពរូបនេះបន្តថាការសម្រេចយកការធ្វើកតកម្មថ្ងៃទី18ខែធ្នូនៅពេលខាងមុខនេះរបស់ក្រុមកម្មករនយោជិកគឺដើម្បីដាក់សម្ពាធឲ្យក្រុមហ៊ុនទទួលយកឋានៈដឹកនាំសហជីពចូលធ្វើការក្រុមហ៊ុនវិញដោយដែលច្បាប់បានចែងនិងទទួលយកបុគ្គលិកដែលនៅសេសសល់ជិត400នាក់ឲ្យចូលធ្វើការវិញដោយសារមិនមានដំណោះស្រាយទើបឥឡូវកម្មករយោជិកគាត់ចាប់ផ្ដើមយល់ឃើញថាគាត់ត្រូវចេញដោះស្រាយបញ្ហាដែលខ្លួនគាត់ហើយគាត់មិនអាចរងចាំអ្នកណាមកដោះស្រាយបញ្ហាឲ្យគាត់ទៀតទេអានឹងទី1ទី2យន្តការអន្តរជាតិក៏យើងប្រើដែរគឺយើងបានរៀបចំពាក្យបណ្ដឹងដាក់ទៅអង្គការពលកម្មអន្តរជាតិហៅកថាអេឡូដែរអំពីការរំលោភធ្ងន់ធ្ងរទៅលើសេរីភាពសហជីពជាពិសេសអនុសញ្ញាស្នូលលេខ87និង98ដែលកម្ពុជាបានផ្ដល់សញ្ញាបានយើងនឹងរងចាំមើលបន្តទៀតថាតើកម្ពុជាយើងនឹងដោះស្រាយបញ្ហានឹងយ៉ាងដូចម្ដេចជាមួយនឹងអន្តរជាតិហើយ Nagavel នឹងដោះស្រាយបញ្ហានឹងយ៉ាងម៉េចទៀតនៅពេលដែលបុគ្គលិកចេញធ្វើកតកម្មអាស៊ីសេរីមិនអាចសុំការឆ្លើយតបរឿងនេះពីប្រធានប្រតិបត្តិបុគ្គលិករបស់ក្រុមហ៊ុន Nagavel លោកម៉ៃងៃនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរបានទេនៅថ្ងៃទី1ធ្នូដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលកន្លងទៅក្រុមហ៊ុន Casino Nagavel ដែលធ្លាប់ជាប់ឈ្មោះមិនល្អក្នុងបញ្ជីក្រុមហ៊ុនរំលោភសិទ្ធិការងារអះអាងថាខ្លួនមានបញ្ហាលំបាកផ្នែកហិរញ្ញវត្ថុ
ទើបឈានដល់ការបញ្ឈប់បុគ្គលិកជាង 1,300 នាក់ឬជិត 20% នៃបុគ្គលិកក្រុមហ៊ុនបែបនេះផ្ទុយពីការអះអាងនេះខាងសហជីពឲ្យដឹងថាក្រុមហ៊ុន NagaWorld នៅតែអាចរកបានប្រាក់ចំណូលជាង900លានដុល្លារហើយចំណេញបានជាង100លានដុល្លារក្នុងឆ្នាំ2020កន្លងទៅនិងកំពុងចំណាយលុយសាងសង់អគារ NagaWorld 3ថែមទៀតនៅខណៈដែលប្រទេសកម្ពុជាជួបវិបត្តិនៃជំងឺ COVID-19 សហជីពថាការអះអាងរបស់ក្រុមហ៊ុនបែបនោះគឺជារឿងមិនសមហេតុផលនិងមិនអាចទទួលយកបានក្រុមសហជីពយល់ថាការបញ្ឈប់បុគ្គលិកជាសមាជិកសហជីពនិងមេដឹកនាំសហជីពដែរនោះគឺជាការរើសអើងនិងមិនចង់ឲ្យមានវត្តមានសហជីពនៅក្នុងក្រុមហ៊ុនតទៅទៀតព្រោះធ្វើឲ្យបុគ្គលិកទទួលបានផលប្រយោជន៍ការងារច្រើនពីក្រុមហ៊ុនគិតមកដល់ពេលនេះសហជីពឲ្យដឹងថានៅសល់បុគ្គលិកជិត400នាក់ក្នុងចំណោម 1,300 នាក់មិនព្រមទទួលយកសំណងពីក្រុមហ៊ុនឡើយដោយសារតែការទូទាត់សំណងនោះមិនត្រឹមត្រូវតាមច្បាប់ស្ដីពីការងារក្រុមអង្គការសង្គមស៊ីវិលស្នើដល់ប្រធានក្រុមហ៊ុន NagaWorld គួរធ្វើការចរចាជាមួយតំណាងសហជីពដើម្បីស្វែងរកដំណោះស្រាយសមរម្យមួយដែលអាចទទួលយកបានទាំងពីរភាគីប្រកបដោយស្មោះត្រង់និងបញ្ឈប់រាល់ការរើសអើងនិងការធ្វើទុកបុកម្នេញទៅលើសហជីពខ្ញុំជីវិតាអាស៊ីសេរីបាទលោកដេនកញ្ញាជាទីមេត្រីលោកដេនកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទក្រៅពីការតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអសីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកដេនក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអសីសេរីតាមរយៈតំណភ្ជាប់ www.instagram.com/rfa ខ្មែរបាទវិទ្យុអសីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនអស់លោករនាងតាមបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យអស់លោករនាងងាយស្រួលតាមដានស្រាប់ការផ្សាយរបស់យើងខ្ញុំបានគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់អស់លោករនាងបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពជំងឺ COVID-19 វិញម្ដងបាទបាទលោកនេះបាទពិភពលោកកំពុងតែមានការព្រួយបារម្ភអំពីការរីករាលដាលលឿននៃមេរោគបំលែងថ្មីមួយប្រភេទទៀតគឺឈ្មោះអូមីក្រុងដែលមកទល់នឹងពេលនេះមេរោគនេះបានឆ្លងរីករាលដាលដល់ប្រទេសចំនួន20បន្ថែមទៀតហើយបាទហើយតើមេរោគបំលែងថ្មីនេះបង្កគ្រោះថ្នាក់យ៉ាងណាខ្លះហើយកម្ពុជាបានត្រៀមខ្លួនរួចរាល់ហើយឬនៅស្របពេលដែលរដ្ឋាភិបាលបានប្រកាសបើកប្រទេសឡើងវិញគ្រប់វិស័យនោះបាទឥឡូវនេះយើងបានអញ្ជើញលោកមោកដារ៉េតអ្នករាយការណ៍របស់វិទ្យុអេសេរីដើម្បីឲ្យលោកឡើងមកជម្រាបផ្ទាល់អំពីបញ្ហានេះតើមានរោគបំលែងថ្មីអូមីក្រុងនេះមានអំណាចប្រព័ន្ធម៉ានហើយវាផ្ដល់ផលប៉ះពាល់ប្រព័ន្ធម៉ានបាទជម្រាបសួរលោកដារ៉េតបាទបាទសូមជម្រាបសួរលោកសេចក្ដីបណ្ឌិតហើយសូមជម្រាបសួរលោកនាងទាំងអស់ដែលកំពុងតែតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេសេរីទាំងអស់ជាទីមេត្រីបាទបាទសំណួរដំបូងរបស់ខ្ញុំបាទនឹងគឺថាផ្ដោតសំខាន់ទៅលើអូមីក្រុងតែម្ដងតើអូមីក្រុងនេះវាចូលមកប្រទេសកម្ពុជានៅពេលណាមកហើយឬចូលមកកម្ពុជាហើយឬនៅហើយវាមានអំណាចឥទ្ធិពលបែបណាដែរបាទអូមីក្រុងនេះបាទបាទអរគុណលោកសេចក្ដីបណ្ឌិតណាស់អូមីក្រុងមិនទាន់ចូលមកដល់កម្ពុជាឬក៏ចូលហើយក៏យើងតែមិនទាន់ដឹងដោយសារតែមិនទាន់មានរបាយការណ៍ណាមួយដែលបញ្ជាក់ថាមាននៅក្នុងប្រទេសអាតំបន់អាស៊ានឡើយទេមិនមែនតែកម្ពុជាទេគឺប្រទេសទាំងអស់នៅក្នុងតំបន់អាស៊ានរបស់យើងទាំង10នេះមិនទាន់មានប្រទេសណាមួយដែលរាយការណ៍ថារកឃើញករណីមានរោគបំផ្លាញថ្មីអូមីក្រុងនេះនៅឡើយទេហើយយើងដឹងថាមានរោគនេះគេរកឃើញនៅឯទ្វីបអាហ្វ្រិកខាងត្បូងឯណោះមានប្រទេសជាង10ឯណោះនៅឯទ្វីបអាហ្វ្រិកខាងត្បូងនោះដែលរកឃើញតាំងថ្ងៃ24តែអង្គការសុខភាពពិភពលោកទើបតែកំណត់ហើយមានរោគនេះថាជាមានរោគដែលគួរឲ្យព្រួយបារម្ភមួយហើយដាក់ឈ្មោះថាអូមីក្រុងហ្នឹងដូច្នេះនេះគឺជាព័ត៌មានត្រួសត្រាសតកតងនឹងអូមីក្រុងបាទអញ្ចឹងបើមិនអញ្ចឹងវាមិនទាន់មានរីកសាយភីមកដល់ប្រទេសកម្ពុជាទេអញ្ចឹងនៅប្រទេសនីមួយដែលមានអូមីក្រុងចូលលុកលុយទៅហើយនោះតើពួកគេបានត្រៀមខ្លួនបង្ទប់ស្កាត់នឹងបង្ការមេរោគ COVID-19 បំលែងថ្មីនេះយ៉ាងដូចម្តេចដែរលោកអ្នករ៉េតបាទបាទអរគុណតាមពិតទៅមេរោគបំផ្លាញថ្មីប្រភេទអូមីក្រុងនេះបើតែមិនទាន់ចូលមកដល់កម្ពុជានិងប្រទេសអាស៊ាន
ក៏ដោយក៏ប៉ុន្តែចូលមកដល់ក្បែររបងផ្ទះយើងហើយយើងនៅតំបន់អាស៊ីនេះគឺគៀកយើងមែនតើគឺមានករណីនេះកើតឡើងនៅឯហុងកុងហើយប្រទេសជប៉ុនប្រទេសអីនោះក៏រកឃើញករណីនេះដែរហើយនៅអឺរ៉ុបក៏មាននិយាយទៅគឺមានប្រទេស20នៅលើពិភពលោកនោះទាំងទ្វីបអឺរ៉ុបផងមិនរាប់ប្រទេសអាហ្វ្រិកខាងត្បូងដែលមានជាង10ប្រទេសនេះទេហើយរដ្ឋាភិបាលកម្ពុជាក៏ចាត់វិធានការមិនខុសពីប្រទេសជាច្រើននៅលើពិភពលោកដែរគឺទី1បិទជើងហោះហើរចេញមកពីប្រទេសទាំង10នៅឯតំបន់អាហ្វ្រិកខាងត្បូងហ្នឹងគឺមិនអោយមកទេដោយសារតែករណីហ្នឹងវាផ្ទុះនៅទីនោះហើយការបិទនេះគឺគេធ្វើជាប្រព័ន្ធអញ្ចឹងទៅហើយនៅលើពិភពលោកប្រទេសច្រើនណាស់ដែលធ្វើតំបន់អាស៊ានយើងទាំងមូលហ្នឹងក៏ធ្វើតែអញ្ចឹងដែរប៉ុន្តែវិធានការបង្ការជំងឺនោះបើយើងមើលប្រទេសកម្ពុជាហាក់បីដូចជារៀងលឹបលោបន្តិចហាក់បីដូចជាថាមិនច្បាស់ថាខ្លួនឯងហ្នឹងអាចនឹងទប់ជំងឺ COVID-19 ប្រភេទមេរោគបំផ្លាញថ្មីអូមីក្រុងហ្នឹងបានឬក៏យ៉ាងណាទេព្រោះវិធានការរបស់គាត់មើលទៅដូចរៀងលឹបលោហើយបិទហើយបើកវិញអញ្ចឹងឧទាហរណ៍ហាមប្រទេសទាំង10ហ្នឹងគឺអ្នកដំណើរមិនឲ្យចូលមកវិញក៏ប៉ុន្តែក្រុងភ្នំពេញកាលពីថ្ងៃ29ចេញសេចក្តីប្រកាសមកភ្លាមគឺបិទការ៉ាអូខេបិទរាំងកសាល discotheque អីអញ្ចឹងកុំឲ្យជួបជុំគ្នាលើសពី50នាក់ដោយសារចាត់ទុកអាទាំងអស់ហ្នឹងការជួបជុំបែបហ្នឹងឬក៏មុខរបរអាជីវកម្មបែបហ្នឹងថាមានហានិភ័យខ្ពស់នៅក្នុងការចម្លងជំងឺ COVID-19 ពួកគាត់ថាបិទទៅដើម្បីមួយអាទិត្យពី29ដល់ថ្ងៃ5ធ្នូក៏ប៉ុន្តែមិនដឹងថាជារឿងហេតុអីស្រាប់តែថ្ងៃទី30និយាយទៅ13ម៉ោងក្រោយមកដូរចិត្តទៅវិញថាបើកវិញទៅការ៉ាអូខេការ៉ាអីហ្នឹងហើយក៏មិនមានមូលហេតុអីច្បាស់ថាហេតុអីបានជាពួកគាត់ច្បាស់មិនថាបើកវិញទៅពីមុនថាបិទដើម្បីបង្ការជំងឺ COVID-19 ប៉ុន្តែក្រោយមកក៏ថាបើកទៅវិញទៅប្រហែលជាថាមិនអីទៅវិញដូច្នេះរឿងនេះគឺក៏មានការផ្ដល់យោបល់ឬក៏ចាប់អារម្មណ៍ពីប្រជាពលរដ្ឋដែរថាតើរដ្ឋាភិបាលកម្ពុជារកឃើញអីថ្មីហើយឬបានជាប្រកាសបិទថាបង្ការជំងឺ COVID-19 ហើយបើកឲ្យក្រៅអូខេបើកវិញបើជាគិតថាមិនអីវិញនោះដូច្នេះយើងតាមដានតទៅទៀតលោកសេចក្ដីតកតងនៅរឿងនេះរឿងបន្ថែមទៀតហ្នឹងគឺប្រទេសជាច្រើនគឺគេមានវិធានការច្រើនណាស់ជាពិសេសដូចប្រទេសនៅក្នុងតំបន់អាស៊ានយើងដូចវៀតណាមដូចសិង្ហបុរីដូចអីហ្នឹងគេចាប់ផ្ដើមធ្វើវិធានការចតាល័យស័កឡើងវិញខ្លះហើយសិង្ហបុរីមិនមែនបិទត្រឹមតែប្រទេស12សាវអាហ្វ្រិកាអាហ្វ្រិកខាងត្បូងហ្នឹងទេគេថែមប្រទេសមួយចំនួនទៀតដែលគេគិតថារកឃើញករណីអូមីក្រុងហ្នឹងនៅក្នុងប្រទេសគេដូច្នេះគេបន្ថែមឲ្យអ្នកដែលចូលប្រទេសគេហ្នឹងក៏គេធ្វើចតាល័យស័ក14ថ្ងៃអីដើម្បីបង្ការជំងឺហ្នឹងកុំឲ្យចូលនៅក្នុងស្រុកគេហើយប្រទេសជាច្រើនទៀតក៏អនុវត្តវិធានការនេះដែរបាទបាទឥឡូវងាកមកប្រសិទ្ធភាពវ៉ាក់សាំងវិញម្ដងវ៉ាក់សាំងច្រើនណាស់ទាំងវ៉ាក់សាំងនៅប្រទេសលោកសេរីខាងវ៉ាក់សាំងមកប្រទេសចិនដូចជាដើមទាំងអ្នកចាក់2ដូសហើយក្តីឲ្យមានដូសជំរុញទៀតឬក៏ចាក់លើកទី3ហើយនោះតើអាចនឹងប្រយុទ្ធប្រឆាំងឬមួយក៏មានឥទ្ធិពលទប់ទល់នឹងមេរោគបំលែងថ្មី COVID-19 អូមីក្រុងនេះបានប៉ុណ្ណាដែរទេបាទលោកណារ៉េបាទមើលទៅបាទសំណួរនេះសំខាន់ណាស់លោកសេចក្តីដីសារតែយើងឃើញនៅលើពិភពលោកនៅពេលដែលមានមេរោគបំលែងថ្មីអីចេញមកភ្លាមពិភពលោកចាប់ផ្ដើមព្រួយបារម្ភក៏ប៉ុន្តែវិធានការយ៉ាងណានោះគឺដើម្បីឲ្យស្គាល់ប្រភេទនៃមេរោគហ្នឹងតើតើវាឆ្លងលឿនប៉ុណ្ណាតើតើវាអាចនឹងធ្វើឲ្យមនុស្សស្លាប់ឬក៏យ៉ាងម៉េចនោះគេត្រូវការពេលយ៉ាងហោចណាស់ក៏2សប្តាហ៍ទៅ3សប្តាហ៍ដែរដើម្បីសិក្សាទិន្នន័យឥឡូវទិន្នន័យដែលប្រមូលបាននេះទើបមិនដល់1សប្តាហ៍នៅឡើយទេតែយ៉ាងណាគឺក្រុមហ៊ុនវ៉ាក់សាំងមួយចំនួនហ្នឹងក៏បានចេញមកអះអាងថាវ៉ាក់សាំងរបស់ខ្លួនមានប្រសិទ្ធភាពមិនមែនមានប្រសិទ្ធភាពទប់ទល់នឹងមេរោគបំផ្លាញថ្មីអូមីក្រុងទេប៉ុន្តែមានប្រសិទ្ធភាពទប់ទល់កុំឲ្យអ្នកដែលឈឺជំងឺបើឆ្លងដោយអូមីក្រុងនឹងក៏ដោយនឹងកុំឲ្យដូចថាធ្លាក់ខ្លួនឈឺធ្ងន់ឬក៏សម្រាកនៅក្នុងមន្ទីរពេទ្យប្រទេសអ៊ីស្រាអែលមួយទេដំបូងគេដែលឡើងមកចេញអះអាងដំបូងគេដែលមានរដ្ឋមន្ត្រីក្រសួងសុខាភិបាលគាត់ហ្នឹងថាមិនថាវ៉ាក់សាំងដែលចាក់ឲ្យប្រជាពលរដ្ឋនៅអ៊ីស្រាអែលហ្នឹងអាចនឹងទប់ទល់បានទៅដល់មានរោគបំផ្លាញថ្មីនៅទៀតនេះជាការអះអាងដាច់ដោយឡែកដែលមិនមានតួលេខយ៉ាងណាទេប៉ុន្តែក្រុមខាងក្រុមហ៊ុនដែលផលិតវ៉ាក់សាំងល្បីៗនៅអាមេរិកដូចជា Moderna, Johnson & Johnson ហើយនឹង Pfizer BioNTech អីហ្នឹងក៏គេកំពុងតែដុតដៃដុតជើងដើម្បីរកវ៉ាក់សាំងយ៉ាងណាទៀតដើម្បីចាក់ដូសជំរុញឧទាហរណ៍បន្ថែមដូសជំរុញហ្នឹងយកទៅនៅនៃអំពីអូមីក្រុងហ្នឹងដើម្បីធ្វើយ៉ាងម៉េចទប់ទល់នឹងស្ថានភាពនេះឲ្យបានក៏ប៉ុន្តែបើយើងមើលឃើញនិន្នាការនៃការឆ្លងជំងឺអូមីក្រុង
មេរោគអូមីក្រុងទៅច្រើននៅឯប្រទេសអាហ្វ្រិកខាងត្បូងនោះភាគច្រើនប្រទេសទាំងអស់នោះមានអត្រានៃការចាក់វ៉ាក់សាំងទៀតដូច្នេះយើងអត់ទាន់ដឹងថាតើនៅពេលដែលប្រទេសដែលមានចាក់វ៉ាក់សាំងបានច្រើននោះវានឹងឆ្លងលឿនដូចនៅប្រទេសសៅអាហ្វ្រិកាយ៉ាងណាហើយតួលេខទាំងអស់នេះគឺទាល់តែចាំ2ទៅ3អាទិត្យទៀតអីនោះបានអាចនឹងដឹងបានលម្អិតជាងនឹងលោកសេបណ្ឌិតបាទបាទឥឡូវងាកទៅអង្គការសុខភាពពិភពលោកវិញតើពួកគាត់មានវិធានការជាក់លាក់បែបណាមួយទៀតចំពោះមេរោគបំលែងថ្មីអូមីក្រុងនេះបាទបាទអង្គការសុខភាពពិភពលោកចាត់ទុកថាមេរោគបំលែងថ្មីអូមីក្រុងនេះគឺជាមេរោគមួយគួរឲ្យព្រួយបារម្ភនិងតាមដានជាទូទៅក៏ប៉ុន្តែក៏គាត់បានព្រមានពិភពលោកដែរថាប្រទេសទាំងអស់ទាំងសមាជិកអង្គការសហប្រជាជាតិឬក៏អង្គការសុខភាពពិភពលោកទាំង190ជាងហ្នឹងឲ្យប្រយ័ត្នប្រយែងឲ្យមែនតើព្រោះវាមានហានិភ័យខ្ពស់ការរកឃើញដំបូងពីសៅអាហ្វ្រិកាហ្នឹងអាហ្វ្រិកខាងត្បូងហ្នឹងបង្ហាញថាមេរោគបំលែងថ្មីនេះគឺវាឆ្លងរាលដាលលឿនងាយនឹងឆ្លងជាពិសេសគឺតកតងនឹងលបឿនវាហ្នឹងគឺស្ទើរលឿនជាង Delta ទៅទៀតក៏ប៉ុន្តែអ្វីដែលគេរកឃើញគួរឲ្យកត់សម្គាល់ហ្នឹងគឺថាឆ្លងទៅមនុស្សដែលមានវ័យ40ឆ្នាំចុះដែលស្ទើរតែមនុស្សពេញកម្លាំងទៅទៀតហើយគេបារម្ភទៅទៀតថាមេរោគនេះក៏អាចនឹងឆ្លងទៅអ្នកដែលធ្លាប់កើតជំងឺ COVID-19 ពីមុនដែលអាចនឹងកើតជំងឺ COVID-19 Delta ឬអីហ្នឹងអាចនឹងឆ្លងអូមីក្រុងនឹងចូលបានទៅទៀតដែលมันអាចនឹងមានភាពស៊ាំគ្រប់គ្រាន់នឹងទប់វាបានណាអញ្ចឹងមានរោគបំផ្លាញថ្មីអូមីក្រុងនេះបើតាមការលើកឡើងរបស់អង្គការសុខភាពពិភពលោកថាវាអាចមានភាពងាយស្រួលនឹងកិច្ចផុតពីប្រព័ន្ធភាពស៊ាំនៅក្នុងខ្លួនយើងដែលចាប់វាអត់បានដែលធ្វើឲ្យវានឹងអាចជ្រាបចូលបានដូច្នេះនេះគឺជាការបារម្ភរបស់អង្គការសុខភាពពិភពលោកឲ្យប្រទេសនីមួយនីមួយនឹងរកវិធានការទប់ស្កាត់របស់ខ្លួនឲ្យខាងតែបានដើម្បីកុំឲ្យរឿងនេះក្លាយទៅជាការរាតត្បាតសកលមួយដល់ពិបាកទប់ទល់ដោយតែលើកមុនទៀតនោះបាទបាទសូមអរគុណលោកណារ៉េតយើងនឹងតាមដានស្ថានភាពនេះបន្តទៀតតើអូមីក្រូនេះនឹងវិវត្តធ្វើឲ្យមានផលប៉ះពាល់ទៅដល់ស្ថានភាពនៅលើពិភពលោកនិងនៅប្រទេសតំបន់អាស៊ានយ៉ាងដូចប្រការនៅពេលខាងមុខទៀតនោះបាទឥឡូវសូមជម្រាបលាលោកណារ៉េតទៅប៉ុណ្ណេះសិនបាទបាទអរគុណមកសិនជម្រាបលាបាទលោកដានីកញ្ញាជាទីមេត្រីនៅក្នុងទិវាពិភពលោកប្រយុទ្ធប្រឆាំងនឹងជំងឺអេដនៅថ្ងៃទី1ខែធ្នូនេះរដ្ឋាភិបាលបានប្រកាសថាកំពុងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដការឆ្លងរាលដាលនៃជំងឺអេដយ៉ាងមានប្រសិទ្ធភាពបាទអាជ្ញាធរជាតិបានប្រមាណថាអ្នកដែលរស់នៅជាមួយជំងឺអេដនិងជំងឺអេដជាង 70,000 នាក់ក្នុងពេលបច្ចុប្បន្នបាទស្ថិតនៅក្នុងស្ថានភាពបច្ចុប្បន្ននេះតើអ្នករស់នៅជាមួយនឹងជំងឺអេដនិងជំងឺអេដត្រូវការអ្វីខ្លះហើយជាពិសេសនៅក្នុងអំឡុងពេលពួកគាត់កំពុងជួបបន្ថែមទៀតនៅជំងឺនៅវិបត្តិជំងឺ COVID-19 នោះហើយតើរដ្ឋាភិបាលអាញាធិបពន់និងសង្គមស៊ីវិលប្រកាសគាំទ្រសេវាសុខភាពនិងសង្គមជួនពួកគាត់យ៉ាងណាដែរបាទសូមលោករនាងរងចាំស្ដាប់បទសម្ភាសជាមួយនឹងអ្នករស់នៅជាមួយនឹងជំងឺអេដនិងអង្គការសង្គមស៊ីវិលដែលធ្វើការងារផ្នែកឃ្លាំមើលអ្នកកើតអ្នករស់នៅជាមួយនឹងនេះហ្នឹងសូមលោករនាងរងចាំស្ដាប់បទសម្ភាសជុំវិញបញ្ហានេះនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទតពន់និងអ្នករស់នៅជាមួយនឹងជំងឺអេដនេះដែរទីពិភពលោកប្រយុទ្ធប្រឆាំងនឹងជំងឺអេដនៅថ្ងៃទី1ខែធ្នូនេះគឺជាពេលវេលាមួយដែលប្រជាពលរដ្ឋនៅក្នុងពិភពលោករំលឹកដល់អ្នកបាត់បង់ជីវិតផ្សព្វផ្សាយអប់រំដល់ប្រជាពលរដ្ឋគ្រប់រូបអំពីវិធានការមួយចំនួនដើម្បីទប់ស្កាត់និងការពារការឆ្លងជំងឺអេដព្រមទាំងវិធីថែទាំសុខភាពជាដើមបាទកម្ពុជាប្រារព្ធទិវាអេដពិភពលោកថ្ងៃទី1ខែធ្នូឆ្នាំ2021នេះក្រោមប្រធានបទបញ្ចប់វិសមភាពបញ្ចប់អេដនិងបញ្ចប់ការឆ្លងរាតត្បាតជាសកលបាទតើរយៈពេល30ឆ្នាំមកនេះកម្ពុជាសម្រេចបានគោលដៅអ្វីខ្លះដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺអេដនេះបាទសូមស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់អ្នកស្រីម៉ៅសុធីនីជុំវិញបញ្ហានេះដូចតទៅប្រទេសកម្ពុជាបានសម្រេចជោគជ័យគួរឲ្យកត់សម្គាល់នៅក្នុងការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺអេដជំងឺអេដរកឃើញជាលើកដំបូងនៅកម្ពុជាកាលពីឆ្នាំ1991ចំនួនអ្នកឆ្លងកើនឡើងយ៉ាងគំហុកនៅក្នុងឆ្នាំ1995ដែលក្នុងពេលនោះអ្នកឆ្លងជំងឺអេដថ្មីមានចំនួន 23,000 នាក់
ចាស់ជាលទ្ធផលកិច្ចខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាអង្គការសហប្រជាជាតិជាដើមករណីឆ្លងមេរោគអេដស៍ថ្មីនៅក្នុងមួយឆ្នាំមួយឆ្នាំបានថយចុះពីចំនួនច្រើនបំផុតកាលពីឆ្នាំ1995ដែលមានជាង 23,000 អ្នកនោះមកនៅត្រឹមមិនដល់ 1,000 អ្នកក្នុងឆ្នាំ2016អង្គការសហប្រជាជាតិបានកំណត់យកឆ្នាំ2030ជាឆ្នាំត្រូវបញ្ចប់ជំងឺអេដស៍ឲ្យអស់នៅក្នុងពិភពលោកចំណែករដ្ឋាភិបាលកម្ពុជាវិញបដិញ្ញាបញ្ចប់ការឆ្លងជំងឺអេដស៍ត្រឹមឆ្នាំ2025ខាងមុខចាររហូតមកដល់ពេលនេះប្រទេសកម្ពុជាបានសម្រេចគោលដៅ90 90 90ហើយកំពុងឈានដល់គោលដៅ95 95 95នៅឆ្នាំ2025ខាងមុខកម្មវិធីរួមគ្នារបស់អាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដស៍និងអង្គការសហប្រជាជាតិស្តីពីជំងឺអេដស៍បានកំណត់គោលដៅ90 90 90ដែលនេះមានន័យថា 90% នៃអ្នកផ្ទុកមេរោគអេដស៍យល់ដឹងពីស្ថានភាពមេរោគអេដស៍របស់ពួកគេ 90% នៃអ្នកដែលបានធ្វើរោគវិនិច្ឆ័យថាមានផ្ទុកមេរោគអេដស៍និងទទួលបានការព្យាបាលដោយថ្នាំប្រឆាំងនឹងមេរោគហើយ 90% នៃអ្នកទទួលបានការព្យាបាលដោយប្រើថ្នាំប្រឆាំងវីរុសនិងទទួលបានជោគជ័យក្នុងការបង្ក្រាបវីរុសនិងពន្យារជីវិតនាយកប្រតិបត្តិអង្គការខណ្ណាលោកជួបសុកចម្រើនមានប្រសាសន៍ប្រាប់ប្រជាស៊ីសេរីថាអង្គការរបស់លោកសហការជាមួយនឹងអាជ្ញាធរជាតិប្រយុទ្ធជំងឺអេដស៍បន្តផ្សព្វផ្សាយពីសារៈសំខាន់នៃការការពារការឆ្លងជាពិសេសគឺស្ត្រីរោគស៊ីផ្លូវភេទនិងមនុស្សស្រឡាញ់ភេទដូចគ្នាជាដើមជារួមបើយើងមើលទៅលើការខិតខំកន្លងទៅនេះទោះបីកូវីដក្នុងរយៈពេល2ឆ្នាំនេះសកម្មភាពនៃការប្រយុទ្ធជំងឺអេដស៍ការគ្រប់គ្រងជំងឺអេដស៍មិនថមថយទេយើងនៅតែបន្តធ្វើដូចទីហោដូចអង្គការខណ្ណាជាមួយដៃគូអញ្ចឹងក្នុងរយៈពេល10ខែនេះបន្តអប់រំមានមធ្យោបាយច្រើនអប់រំពីចម្ងាយជាពិសេសតាមរយៈប្រព័ន្ធបណ្ដាញសង្គមក្នុងរយៈពេល10ខែនេះយើងបានជួបក្រុមគោលដៅជាង 40,000 នាក់បាទជាស្ត្រីបម្រើសេវាកសាន្តបាទជាបរិសុទ្ធប្រភេទមួយប្រយនឹងជាអ្នកក្រុមអ្នកអំឡែងទេជាង 40,000 អ្នករបាយការណ៍របស់អាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដស៍បានបង្ហាញថាអត្រាផ្ទុកមេរោគអេដស៍ក្នុងចំណោមមនុស្សពេញវ័យដែលមានអាយុចាប់ពី15ឆ្នាំដល់49ឆ្នាំបានថយចុះពីចំនួនប្រមាណ72,000អ្នកនៅឆ្នាំ2010មកនៅត្រឹមប្រមាណ780អ្នកនៅឆ្នាំ2019ក្នុងនោះអត្រាអ្នកផ្ទុកមេរោគអេដស៍ក្នុងចំណោមអ្នកបម្រើសេវាកំសាន្តគឺ 3.2% អ្នកប្រើគ្រឿងញៀន 7.6% អ្នកចាក់គ្រឿងញៀនមានជាង 15% បារោះរួមភេទជាមួយបារោះមាន 4% និងអ្នកបដូរភេទមានជាង 10% ចំណែកចំនួនអ្នកស្លាប់ដោយសារជំងឺអេដស៍វិញក៏បានថយចុះពីប្រមាណ 2,300 អ្នកនៅឆ្នាំ2010មកនៅត្រឹមប្រមាណ 1,300 អ្នកនៅក្នុងឆ្នាំ2019របាយការណ៍បន្តថាក្នុងឆ្នាំ2019អ្នកកើតជំងឺអេដស៍ទូទាំងប្រទេសសរុបមានជាង 73,000 អ្នកចំណែកអ្នកទទួលបានថ្នាំព្យាបាលវិញគឺមានត្រឹមជាង 62,000 អ្នកចាស់ស្ត្រីផ្ទុកមេរោគអេដស៍ម្នាក់នៅភូមិរកាខេត្តបាត់ដំបងដែលមានកូនតូចៗ3នាក់ក្នុងបន្ទុកកំពុងប្រឈមបញ្ហាសុខភាពទ្រុឌទ្រោមកាន់តែខ្លាំងឡើងខ្លាំងឡើងដោយសារតែគ្មានអាហារហូបចុកគ្រប់គ្រាន់សូម្បីតែទឹកដោះគោសម្រាប់កូនតូចៗក៏គ្មាននោះដែរលោកស្រីយ៉ាងសតុមអាយុជាង30ឆ្នាំត្អូញត្អែថាក្រុមគ្រួសាររបស់លោកស្រីកំពុងខ្វះខាតរឿងអាហារជាខ្លាំងចាប់តាំងតែមានការរាតត្បាតនៃជំងឺ COVID-19 មកលោកស្រីបន្តថាប្តីរបស់លោកស្រីខំស្វាស្វែងទៅរកស៊ីឈ្នួលលីសែងឲ្យគេនឹងពេលខ្លះធ្វើការសំណងគ្រាន់តែបានប្រាក់ចំណូលដោះតល់បន្តិចបន្តួចពីមួយថ្ងៃទៅមួយថ្ងៃប៉ុន្តែប្រហែលខែចុងក្រោយនេះគឺគ្មានការងារធ្វើនោះទេចាខ្ញុំរស់នៅធម្មតាប៉ុណ្ណាយើងជួនកាលមានហូបជួនកាលអត់ហូបហើយខ្ញុំពិបាកចិត្តឬអត់មានអីហូបហ្នឹងហើយខ្ញុំមានគឺដៃស្បូនអីចឹងហ្នឹងគឺដោះគឺអីចឹងយើងតស៊ូដើម្បីកូនធ្វើម៉េចយើងបើវាជ្រុលចឹងហើយយើងមិនបានប្រុសស៊ីឆ្ងាយពីគេគឺវេទនីខ្ញុំសូមឲ្យអ្នកស្ដាប់ទាំងអស់គ្នាជួយខ្ញុំផងខ្ញុំអត់ធ្វើម៉េចខ្ញុំនឹងប្រុសស៊ីអីទេហើយសុខភាពខ្ញុំក៏មិនដូចគេដែរព្រោះខ្ញុំមានរោគច្រើនមានត្រូវតែមួយហ្នឹងទេសូមឲ្យអ្នកស្ដាប់នឹងជួយខ្ញុំផង
កាលពីចុងឆ្នាំ2014មានករណីផ្ទុះការឆ្លងមេរោគអេដខ្លាំងនៅក្នុងឃុំរកាស្រុកសង្កែខេត្តបាត់ដំបងដែលមានសរុបជាង325នាក់ក្នុងនោះក៏មានកុមារចំនួន68នាក់ដែលបានឆ្លងជំងឺអេដតាមរយៈការចាក់ថ្នាំព្យាបាលជំងឺពីគ្រូពេទ្យឈ្មោះយ៉ែមឈ្រិនដែលបានប្រើប្រាស់មជ្ឈមណ្ឌលចាក់ថ្នាំរួមគ្នាក្នុងអំឡុងពីឆ្នាំ1996ដល់ឆ្នាំ2014រហូតមកដល់ថ្ងៃ30ខែវិច្ឆិកានេះចំនួនអ្នកស្លាប់ដោយសារជំងឺអេដនៅឃុំរកាបានកើនឡើងដល់48អ្នកហើយក្នុងចំណោមអ្នកឆ្លងសរុបចំនួន325អ្នកពាក់ព័ន្ធនឹងការប្រពៃទិវាពិភពលោកជំងឺអេដមួយធ្នូនេះប្រធានអង្គការខាណាលោកជួបសុកចម្រើនឲ្យដឹងផងដែរថាដោយសារតែការរាតត្បាតនៃជំងឺ COVID-19 អង្គការរបស់លោកមិនបានជួបប្រជុំគ្នាដោយផ្ទាល់នោះទេប៉ុន្តែនឹងផ្សព្វផ្សាយការយល់ដឹងបន្ថែមតាមរយៈប្រព័ន្ធអនឡាញចែករំលែកបទពិសោធន៍ដល់អ្នកជំងឺអេដពីវិធីមួយចំនួនដើម្បីទប់ស្កាត់ការឆ្លងនិងការថែទាំសុខភាពព្រមទាំងការផ្សព្វផ្សាយពិសាររបស់ប្រមុខរដ្ឋាភិបាលនិងមន្ត្រីសង្គមស៊ីវិលជាដើមតែកន្លងទៅនេះយើងបានធ្វើហើយយើងនឹងបន្តធ្វើអញ្ចឹងយុទ្ធនាការមួយធ្នូនេះវាជាធម្មតាវាជាទិវាមួយដែលក្រានរំលឹកឲ្យយល់ដឹងពីរឿងបញ្ហាអេដណាដែលជាបញ្ហាធំនៅបញ្ហាចម្បងរបស់ពិភពលោកផងហើយទេហើយទីដៅពិភពលោកគឺឈ្មោះទៅរកការបញ្ចប់អេដឲ្យបាននៅឆ្នាំ2030ហើយនៅកម្ពុជាយើងគឺកម្ពុជាបានដាក់គោលដៅរួចហើយគឺបញ្ចប់ការរាតត្បាតជំងឺអេដឲ្យបាននៅឆ្នាំ2025តាមរយៈការសម្រេចគោលដៅ95និង3និង95ទី1 95ទី2 95ទី3ទិវាពិភពលោកប្រយុទ្ធប្រឆាំងនឹងជំងឺអេដត្រូវបានប្រារព្ធធ្វើឡើងជាលើកដំបូងក្នុងឆ្នាំ1988ជារៀងរាល់ឆ្នាំអង្គការនិងបរិវត្តទាំងអស់នៅទូទាំងពិភពលោកយកចិត្តទុកដាក់លើការរាលដាលនៃមេរោគអេដខិតខំបង្កើនការយល់ដឹងអំពីមេរោគអេដយុទ្ធនាការប្រឆាំងការរើសអើងដល់អ្នកកើតអេដព្រមទាំងអំពាវនាវឲ្យមានការឆ្លើយតបប្រកបដោយប្រសិទ្ធភាពដើម្បីឈានទៅរកការបញ្ចប់ការរាតត្បាតនៃជំងឺអេដចំណែករដ្ឋាភិបាលកម្ពុជាវិញក៏បានប្រាជ្ញាបន្តកិច្ចសហការយ៉ាងជិតស្និទ្ធជាមួយដៃគូទាំងអស់រួមមានប្រទេសផ្ដល់ជំនួយអង្គការអន្តរជាតិមានជាអាទអង្គការសុខភាពពិភពលោកកម្មវិធីរួមអង្គការសហប្រជាជាតិទទួលបន្ទុកការងារអេដមូលនិធិសកលនិងអង្គការក្រៅរដ្ឋាភិបាលជាតិនិងអន្តរជាតិដែលបានចូលរួមយ៉ាងសកម្មក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺអេដនៅកម្ពុជាចាក់ក្រុមវិជ្ជបណ្ឌិតផ្ដល់ដំបូន្មានថាដើម្បីការពារការឆ្លងមេរោគអេដត្រូវធ្វើតេស្តរកមេរោគអេដនៅពេលរួមភេទត្រូវប្រើស្រោមអនាម័យហាមប្រើមជ្ឈមចាក់ថ្នាំរួមគ្នាឬក៏ប្រើមជ្ឈមចាក់ឡើងវិញកាត់បន្ថយដៃគូស្នេហាច្រើនហាមប៉ះពាល់ឈាមអ្នកកើតជំងឺអេដនិងបំបៅដល់កូនជាមួយស្ត្រីកើតអេដជាដើមចាននាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington